ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ100ខែទុតិយាស័នឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី31ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំរស់ស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅបកប្រឆាំងស្នើឲ្យក្រុមប្រសាធម្មនុញ្ញត្រួតពិនិត្យធម្មនុញ្ញភាពនៃខ្លឹមសារច្បាប់អង្គការព័ត៌មានជាតិពីគេហទំព័រអសិសរ័យបានចុះផ្សាយដឹងថានៅថ្ងៃទី30ខែកក្កដាម្សិលមិញនេះដំណាងរាជគណៈបកសង្គ្រោះជាតិនិងសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីស្នើសុំឲ្យក្រុមប្រឹក្សាធម្មនុញ្ញត្រួតពិនិត្យមើលពីធម្មនុញ្ញភាពនៃខ្លឹមសារច្បាប់អង្គការនិងសមាគមដែលបានបញ្ជូនដល់ដៃស្ថាប័នកម្ពុជានេះហើយច្បាប់ស្ដីពីអង្គការនិងសមាគមដែលត្រូវបានរដ្ឋសភានិងប្រសិទ្ធិអនុម័តដល់ជំរងចម្រាស់កាលពីពេលថ្មីៗនេះត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកថាគឺជាច្បាប់ដែលមិនបានបម្រើឲ្យផលប្រយោជន៍សាធារណៈទេថ្លែងប្រាប់អ្នកកាសែតនៅខាងក្រៅរបងប្រសិទ្ធិដំណារិះគណៈបកប្រឆាំងដែលបានបញ្ជូនលិខិតស្នើសុំឲ្យក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យលើធម្មនុញ្ញភាពនៃច្បាប់នេះអះអាងថាបើទោះជាពុំមានសង្ឃឹមថាស្ថាប័នកម្ពុជាដែលត្រូវបានគេដឹងជាទូទៅហៅថាធ្វើការភាកច្រើនការពៀផលប្រយោជន៍ឲ្យគណៈបកកណ្ដាលអំណាចក៏ដោយចោះក៏គណៈបកជំទាស់នៅតែតស៊ូមតិដើម្បីឲ្យមានការកែតម្រង់លើខ្លឹមសារដែលមានលក្ខណៈរដ្ឋបិតដ៏ចង្អៀតមួយនេះដំណារាគណៈបកប្រឆាំងលោកសុនឆៃនិងសមាជិកប្រសិទ្ធិពីររូបទៀតបង្ខំចិត្តធ្វើសន្និសិទកសែតនៅខាងមុខរបងចូលវិមានប្រសិទ្ធិវិញម្ដងបន្ទាប់ពីត្រូវគេហាមឃាត់មិនឲ្យជួបជុំផ្ដាល់បទសម្ភាសជាមួយអ្នកសារព័ត៌មានក្នុងបរិវេណខាងក្នុងប្រសិទ្ធិគេហាត់ទំព័រដដែលនេះបានបន្ថែមឲ្យដឹងតាមរយៈលោកសុនឆៃថ្លែងថាច្បាប់អង្គការនិងសមាគមនេះពិតជាមានស្ថានភាពរឹតបន្តឹងហួសហេតុច្បាប់អង្គការនិងសមាគមដែលស្ថិតក្រោមការរីកគុណពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិដ៏ជំរងចម្រាស់នេះត្រូវបានរដ្ឋសភាអនុម័តកាលពីថ្ងៃទី13ខែកក្កដាដោយសមាជិកសភារបស់គណៈបកកណ្ដាលអំណាចបោះឆ្នោតយល់ព្រមដោយពុំមានការដេញដោលអ្វីច្រើនឡើយគណៈបកប្រឆាំងយល់ឃើញថាមូលហេតុដែលដំណើររាជគណៈបកសង្គ្រោះជាតិនិងសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីមិនចូលរួមអនុម័តច្បាប់នេះព្រោះដំណើររាជនិងសមាជិកប្រសិទ្ធិមកពីគណៈបកកាន់អំណាចមិនព្រមទទួលយកការពីគ្រោះយោបល់ចាប់តាំងពីក្នុងគណៈកម្មការជំនាញឡើងទៅលិខិតចំនួន12ទំព័រដែលមានចុះហត្ថលេខារបស់ដំណើររាជរបស់គណៈបកជំទាស់13រូបដែលស្នើសុំឲ្យក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យលើធម្មនុញ្ញភាពនៃអង្គការនិងសមាគមនេះខ្លឹមសារសំខាន់ៗដែលត្រូវធ្វើវិសោធនកម្មឡើងវិញដូចជាការចុះបញ្ជីអង្គការសមាគមការកំណត់អាយុចាប់ពី18ឆ្នាំឡើងទៅរបស់ស្ថាបនិកដាក់កម្រិតឲ្យធ្វើសកម្មភាពរបស់អង្គការសមាគមក្នុងស្រុកត្រូវធ្វើក្នុងទីដៅមួយចំនួននិងតម្រូវឲ្យអង្គការសមាគមត្រូវធ្វើរបាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំព្រមទាំងឯកសារពាក់ព័ន្ធទៅក្រសួងមហាផ្ទៃជាដើមលោកអំសំអាតមន្ត្រីជាន់ខ្ពស់អង្គការលីកាដូយល់ឃើញថាការមិនអនុញ្ញាតឲ្យអ្នកកសែតយកព័ត៌មាននៅខាងក្នុងបរិវេណនៃវិមានប្រសិទ្ធិឆ្លោះបញ្ចាំងកាន់តែច្បាស់ថាជាការរឹតបន្តឹងសេរីភាពសិទ្ធិទទួលបានព័ត៌មានមួយវិញទៀតបើប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យពិតមែនច្បាប់មួយដែលអនុម័តរួចហើយមានភាពជំរងចម្រាស់របៀបនេះរដ្ឋសភាគឺគេត្រូវលើកទៅពិនិត្យនិងពិគ្រោះយោបល់ឡើងវិញហើយលោកសុនឆៃថ្លែងក្រោយពីបិទបញ្ចប់សន្និសីទកសែតថាលិខិតស្នើសុំរបស់ក្រុមដំណើររាជគណៈបកជំទាស់ត្រូវបានលេខានៃក្រុមប្រឹក្សាធម្មនុញ្ញទទួលយករួចហើយកាលពីព្រឹកថ្ងៃទី30ខែកក្កដាជាមួយគ្នានេះ
សមាគមការពារសិទ្ធិមនុស្សនៅអង្គការលីកាដូក៏បានចេញលិខិតអំពាវនាវរួមគ្នាមួយដែលស្នើឲ្យក្រមប្រសាធម្មនុញ្ញបដិសេធច្បាប់នេះដែលត្រូវបានសមាជិកប្រសិទ្ធិរបស់គណៈបកគ្រប់គ្រងអំណាចអនុម័តកាលពីថ្ងៃទី24ខែកក្កដាជាឯកច្ឆន្ទគោចបថាការដោះស្រាយបណ្ដឹងក្នុងពេលចុះឈ្មោះបោះឆ្នោតនឹងធ្វើឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតកាន់តែច្រើនលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិពីគេហទំព័រវិទ្យុសម្លេងប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហ៊ីងធីរិតលើកឡើងថាការអនុវត្តការដោះស្រាយពាក្យបណ្ដឹងនៅក្នុងដំណាក់កាលនៃការចុះឈ្មោះបោះឆ្នោតនឹងជំរុញឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិនិងកាតព្វកិច្ចចូលរួមបោះឆ្នោតកាន់តែច្រើនលោកហេងធីរិតលើកឡើងបែបនេះនៅក្នុងកិច្ចពិភាក្សាទុកមូលនៅព្រឹកថ្ងៃប្រហ័សម្សិលមិញនេះស្ដីពីអនុសាសន៍តាក់ទងនឹងបណ្ដឹងនៅក្នុងដំណាក់កាលចុះឈ្មោះបោះឆ្នោតលោកហេងធីរិតមានប្រសាសន៍ថាកន្លងមកប្រជាពលរដ្ឋមានការអាក់អន់ចិត្តច្រើននៅក្នុងការចុះឈ្មោះបោះឆ្នោតដោយសារនីតិវិធីមានភាពស៊ាំញ៉ាំមានការបាត់ឈ្មោះការទទួលពាក្យបណ្ដឹងមានភាពយឺតយ៉ាវជាដើមលោកថាគោចបកំពុងកែសម្រួលនីតិវិធីពាក់ព័ន្ធនឹងការចុះឈ្មោះបោះឆ្នោតនេះដើម្បីផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋក្នុងការទៅបោះឆ្នោតលោកហ៊ីងធីរិតបន្ថែមថារាល់បណ្ដឹងពាក់ព័ន្ធនឹងការចុះឈ្មោះបោះឆ្នោតត្រូវធ្វើជាដំណាក់កាលប៉ុន្តែជាដំបូងត្រូវប្តឹងនៅកន្លែងចុះឈ្មោះបោះឆ្នោតផ្ទាល់លោកថាសម្រាប់ការចុះឈ្មោះបោះឆ្នោតប្រជាពលរដ្ឋមិនចាំបាច់មានអត្តសញ្ញាណប័ណ្ណក៏បានតែត្រូវធ្វើតាមនីតិវិធីគេហទំព័រដែរនេះបើបន្ថែមទៀតថានាយកប្រតិបត្តិអង្គការ Confrere លោកកុលបញ្ញាលើកឡើងថាគោចបត្រូវបង្កើតគណៈកម្មការទទួលនិងអង្គការពាក្យបណ្ដឹងព្រមទាំងសម្រួលដល់ដំណើរការនៃការដាក់ពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋគ្រប់ករណីណាមួយដែលពួកគាត់មិនសុខចិត្តនៅក្នុងកិច្ចពិភាក្សាទុកមូលនេះព្រឹកម្សិលមិញនេះសម្ព័ន្ធគណៈតម្រូវការបោះឆ្នោត EOA បានផ្ដល់អនុសាសន៍របស់ខ្លួនចំនួន10ចំណុចឲ្យទៅគោចបដើម្បីកែប្រែនិងដាក់បញ្ចូលនៅក្នុងបទបញ្ជានីតិវិធីនិងការត្រៀមរៀបចំនៅក្នុងដំណាក់កាលចុះឈ្មោះបោះឆ្នោតឆ្លើយតបនឹងការផ្ដល់អនុសាសន៍នោះសមាជិកគោចបលោកហ៊ីងធីរិតមានប្រសាសន៍ថានឹងយកទៅប្រជុំធំជាមួយនឹងសមាជិកទាំង9រូបរួមនឹងម្ចាស់ជំនួយដែលមានជប៉ុននិងសហភាពអឺរ៉ុបក្នុងការសម្រេចថានឹងទទួលយកឬយ៉ាងណាក្នុងរយៈពេល7ខែរដ្ឋាភិបាលរកឃើញជនអន្តោប្រវេសន៍ខុសច្បាប់វៀតណាម1500នាក់លោកអ្នកនាងជាទីមេត្រីព័ត៌មានអន្តោប្រវេសន៍ពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថាក្នុងរយៈពេល7ខែដើមឆ្នាំ2015ជនអន្តោប្រវេសន៍វៀតណាមចំនួន1500នាក់ត្រូវបានរកឃើញកំពុងរស់នៅដែលខុសច្បាប់ក្នុងប្រទេសកម្ពុជានេះគឺជាការបញ្ជាក់ឲ្យដឹងពីលោកអុកហៃសិលាប្រធាននាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃបានអះអាងថាជនអន្តោប្រវេសន៍ទាំងនេះគឺបានមករស់នៅដែលខុសច្បាប់នៅតាមអាជីវកម្មនានាក្នុងប្រទេសកម្ពុជាលោកអុកហៃសិលាបានបញ្ជាក់ថាក្រសួងមហាផ្ទៃនឹងចាត់វិធានការផ្លូវច្បាប់ទៅលើក្រុមអាជីវកម្មណាដែលនៅបន្តជួឬប្រព្រឹត្តជនអន្តោប្រវេសន៍ខុសច្បាប់វិធានការទាំងនោះគឺនឹងអាចប្តឹងទៅកាន់តុលាការតែម្ដងប្រសិនម្ចាស់អាជីវកម្មទាំងនោះមិនរៀងចារនោះទេយ៉ាងណាក៏ដោយលោកប្រធាននាយកដ្ឋានបានលើកឡើងថាក្នុងពេលអនុវត្តបច្ចុប្បន្ននេះគឺស្ថិតក្នុងដំណាក់កាលអនុគ្រោះនៅឡើយគេហទំព័ររដូវនេះបានកាត់សម្គាល់ថាក្នុងរយៈពេល2ថ្ងៃពីថ្ងៃទី29និងថ្ងៃទី30ខែកក្កដានេះជនអន្តោប្រវេសន៍វៀតណាមចំនួន64នាក់ត្រូវបានឃាត់ខ្លួននៅក្នុងបេសកកម្មចុះត្រួតពិនិត្យក្នុងការដ្ឋានសំណង់បូរីអង្គរភ្នំពេញនិងនៅក្នុងសង្កាត់ស្រះចោរាជធានីភ្នំពេញអគ្គនាយករងអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃបានឲ្យដឹងថាអញ្ញាធិបតេយ្យបានប្រតិបត្តិការស្វែងរកជនអន្តោប្រវេសន៍ខុសច្បាប់នៅទូទាំងប្រទេសសូមបញ្ជាក់ថា
វិធានការស្វែងរកជនអន្តោប្រវេសន៍ខុសច្បាប់នៅក្នុងសង្គមកម្ពុជានេះគឺបានធ្វើឡើងនៅក្នុងអាណត្តិទី5នេះបន្តពីបញ្ហាអន្តោប្រវេសន៍ជនជាតិវៀតណាមគឺជាប្រធានបទក្តៅក្នុងសង្គមនយោបាយកម្ពុជាហើយបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់នេះដែរបានធ្វើឲ្យគណៈបកកាន់អំណាចបានអន់ប្រជាប្រិយភាពក្នុងការបោះឆ្នោតផងដែរក្រសួងមហាផ្ទៃបានបង្កើតផ្នែកអន្តោប្រវេសន៍ចំនួន89ចំណងអធិការដ្ឋាននគរបាលស្រុកខណ្ឌចំនួន197នៃស្នងការដ្ឋាននគរបាលរាជធានីខេត្តសង្គមស៊ីវិលបានគាំទ្រចំពោះវិធានការផ្លូវច្បាប់របស់អាជ្ញាធរកម្ពុជាក្នុងការបណ្តេញចេញជនបរទេសខុសច្បាប់នៅកម្ពុជាប៉ុន្តែយ៉ាងណាក៏ដោយសង្គមស៊ីវិលបានអះអាងថារដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាកំពុងស្ដារប្រជាប្រិយភាពរបស់ខ្លួនតាក់ទងទៅនឹងបញ្ហាជនអន្តោប្រវេសន៍វៀតណាមនេះវិនិយោគិនជប៉ុនអះអាងកំណើនប្រាក់ឈ្នួលត្រូវស្ថិតនៅក្នុងកម្រិតសមស្របលោកអ្នកនាងជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចពីគេហទំព័រភ្នំពេញប៉ោបានចុះផ្សាយដឹងថាក្រុមវិនិយោគិនជប៉ុនស្វាគមន៍ចំពោះការកំណត់ប្រាក់ឈ្នួលអបបរមានៅវិស័យផលិតកម្មនៅកម្ពុជាតែថាកំណើននេះត្រូវស្ថិតនៅក្នុងកម្រិតមួយយ៉ាងសមរម្យការលើកឡើងនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការចម្រុះកម្ពុជាជប៉ុនលើកទី12កាលពីថ្ងៃទី29ខែកក្កដានៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលមានការចូលរួមពីអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិងតំណាងក្រសួងស្ថាប័នកម្ពុជាដែលពាក់ព័ន្ធនឹងការវិនិយោគថ្នាក់ដឹកនាំ JICA អង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុនសមាគមធុរកិច្ចជប៉ុននៅកម្ពុជានិងវិនិយោគិនជប៉ុនប្រមាណ80នាក់សេចក្តីប្រកាសព័ត៌មានចេញផ្សាយក្រោយកិច្ចប្រជុំនេះបានលើកឡើងថាវិនិយោគជប៉ុនបានសម្ដែងនូវការយល់ស្របនៅដំណើរការនៃការដំឡើងប្រាក់ឈ្នួលគោលអបបរមាប៉ុន្តែបានសំណូមពរឲ្យស្ថិតនៅអត្រាកំណើនដ៏សមរម្យមួយនៅក្នុងគោលបំណងការពារភាពប្រកួតប្រជែងនៃវិស័យផលិតកម្មនៅកម្ពុជាប្រាក់ឈ្នួលអបបរមារបស់កម្មករនៅក្នុងវិស័យកាត់ដេរនៅកម្ពុជាបច្ចុប្បន្នបានកើនដល់128ដុល្លារបន្ទាប់ពីមានការតវ៉ាជាច្រើនលើកច្រើនសាររហូតដល់មានការផ្ទុះអំពើហិង្សាស្លាប់កម្មករមួយចំនួនកាលពីដើមឆ្នាំ2014ក្រុមសហជីពកម្មករនៅមិនពេញចិត្តនឹងកម្រិតនៃប្រាក់ឈ្នួលនេះនៅឡើយទេខណៈដែលមេបកប្រឆាំងទាមទារឲ្យរាជរដ្ឋាភិបាលពិចារណាដំឡើងប្រាក់ខែគោលដល់កម្មករឲ្យបាន180ដុល្លារក្នុងមួយខែគិតពីដើមឆ្នាំ2016លោកសុកចិន្តាសុភាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍ CDC កម្ពុជាបានថ្លែងនៅក្នុងកិច្ចប្រជុំនោះថាលោកមានការកោតសរសើរដល់ក្រុមហ៊ុនជប៉ុនដែលបានលើកឡើងពីកង្វល់នានានិងសំណូមពរមួយចំនួនរបស់ក្រុមហ៊ុនវិនិយោគជប៉ុនគេហទំព័រដដែលនេះបានបន្ថែមទៀតថាបច្ចុប្បន្ននេះវិនិយោគិនជប៉ុនកំពុងបង្ហាញចំណាប់អារម្មណ៍កាន់តែខ្លាំងឡើងនៅក្នុងការវិនិយោគនៅកម្ពុជាដោយសារតែតម្លៃពលកម្មនៅទាបវត្តមាននៃគម្រោងវិនិយោគរបស់ជប៉ុនទាំងនេះបានបង្ហាញឲ្យឃើញពីភាពតាក់ទាញរបស់កម្ពុជាចំពោះវិនិយោគិនជប៉ុននៅក្នុងការធ្វើធុរកិច្ចនិងពង្រីកផលិតកម្មព្រមទាំងឆ្លុះបញ្ចាំងពីជំនឿទុកចិត្តរបស់វិនិយោគជប៉ុនមកលើរដ្ឋាភិបាលកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានតាមសេចក្តីប្រកាសព័ត៌មានដដែលនេះបានបន្តទៀតថាការវិនិយោគរបស់ក្រុមហ៊ុនជប៉ុនក៏បានចូលរួមចំណែកដល់ការធ្វើពិពិធកម្មមូលដ្ឋានសេដ្ឋកិច្ចកម្ពុជាបន្ថែមលើវិស័យជាប្រពៃណីដែលរួមមានឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងស្បែកជើងវិស័យកសិកម្មនិងរោងចក្រម៉ាស៊ីនកិនស្រូវវិស័យសំណង់និងវិស័យទេសចរដោយបញ្ចូលឧស្សាហកម្មថ្មីៗដូចជាការផ្ដុំដំឡើងសម្ភារៈបរិក្ខារអេឡិចត្រូនិកនិងអគ្គិសនីការផលិតគ្រឿងបន្លាស់រថយន្តនិងការផ្ដុំដំឡើងមធ្យោបាយដឹកជញ្ជូនជាដើម
លោកគូម៉ាម៉ារុយូជីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាជប៉ុនអរគុណចំពោះការសម្រួលនិងការឆ្លើយតបជាវិជ្ជមានដល់ CDC ដល់វិនិយោគិនជប៉ុនលោកក៏បានស្នើឲ្យមានស្មារតីសហការនេះបន្តទៀតដើម្បីជួយសម្រួលដល់វិនិយោគិនជប៉ុនទៅថ្ងៃខាងមុខបន្តទៀតគិតត្រឹមខែមិថុនាឆ្នាំ2015កម្ពុជាបានស្វាគមន៍គម្រោងវិនិយោគជប៉ុនធំៗចំនួន99ដែលមានទុនវិនិយោគ7700លានដុល្លារអាមេរិកក្នុងនោះគម្រោងចំនួន67ដែលមានទុនវិនិយោគប្រមាណ280លានដុល្លារអាមេរិកវិនិយោគនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសបន្ថែមលើការវិនិយោគធំៗទាំងនេះក៏មានការកើនឡើងនៅចំនួនភោជនីយដ្ឋានជប៉ុនជាច្រើនដែលបច្ចុប្បន្នមានចំនួនប្រមាណ150កន្លែងនៅក្នុងប្រទេសកម្ពុជាពលរដ្ឋតវ៉ាឲ្យអាជ្ញាធរទប់ស្កាត់សាឡុងបងខ្សាច់ខុសច្បាប់ព័ត៌មានបរិស្ថានពីគេហទំព័រភ្នំពេញពោបានចុះផ្សាយឲ្យដឹងថាសកម្មជនមេដាធម្មជាតិនិងប្រជាសហគមន៍ជិត100នាក់កាលពីម្សិលមិញបាននាំគ្នាតវ៉ាលើកបដានៅមុខសាលាស្រុកបតុមសាគរខេត្តកោះកុងដើម្បីទាមទារឲ្យអាជ្ញាធរចូលរួមជាមួយនឹងប្រជាពលរដ្ឋក្នុងការបណ្តេញសាឡុងរបស់ក្រុមហ៊ុនវៀតណាមចំនួន2ដែលកំពុងធ្វើសកម្មភាពយ៉ាងកក្រឹកកក្រែងនៅព្រៃអណ្ដូងទឹកលីខាចុះហត្ថលេខាដែលលោកអនភិរៈអភិបាលស្រុកបន្ទុំសាគរបានអញ្ជើញតំណាងក្រុមមេដាធម្មជាតិចំនួន5នាក់ឲ្យចូលរួមពិភាក្សាលើបញ្ហាតវ៉ាបណ្ដេញសាឡុងបូមខ្សាច់នៅព្រៃអណ្ដូងទឹកតែពួកគេបានបដិសេធហើយក៏បាននាំគ្នាជិត100នាក់មកតវ៉ានៅសាលាស្រុកវិញដោយបានលើកបដានិងស្រែកទាមទារឲ្យអាជ្ញាធរចេញមុខអន្តរាគមន៍បញ្ឈប់សាឡុងក្រុមហ៊ុនវៀតណាមចំនួន2គឺក្រុមហ៊ុន International Rainbow និង Direct Access ដែលមានសាឡុងបូមនិងដឹកជញ្ជូនជិត100គ្រឿងធ្វើសកម្មភាពបូមជារៀងរាល់ថ្ងៃយុវជនសាន់ម៉ាឡាសកម្មជនអង្គការមេដាធម្មជាតិបានឲ្យដឹងថាសកម្មជន5នាក់បដិសេធមិនចូលរួមពិភាក្សាជាមួយនឹងអាជ្ញាធរនោះទេព្រោះបញ្ហាមិនមែនជារបស់សកម្មជននោះទេគឺប្រជាពលរដ្ឋមូលដ្ឋានដែលរងផលប៉ះពាល់ទាំងមូលចង់ឲ្យអាជ្ញាធរចូលរួមបញ្ឈប់សកម្មភាពរបស់ក្រុមហ៊ុនបូមខ្សាច់នោះទោះជាមានអាជ្ញាប័ណ្ណត្រឹមត្រូវក៏ដោយគឺវាប៉ះពាល់ដល់បរិស្ថាននេះជាថ្ងៃទី4ហើយដែលក្រុមយុវជននិងសហគមន៍នាំគ្នារៀបចំជាយុទ្ធនាការបណ្ដេញសាឡុងបូមខ្សាច់ពីព្រៃអណ្ដូងពួកគេនៅបន្តសកម្មភាពដរាបក្រុមហ៊ុនទាំងនោះបញ្ឈប់សកម្មភាពបូមខ្សាច់ដែលនាំឲ្យបាក់ច្រាំងទឹកកខ្វក់និងប៉ះពាល់ជីវៈចម្រុះចិនធ្វើសមយុទ្ធបាញ់គ្រាប់ប៉ិតនៅសមុទ្រចិនខាងត្បូងដែលមានចំនួនព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉បបានចុះផ្សាយដឹងថាប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថាកងទ័ពជើងទឹកចិនបានធ្វើការហ្វឹកហាត់បាញ់គ្រាប់ប៉ិតនៅក្នុងសមុទ្រចិនខាងត្បូងពីថ្ងៃអង្គារក្នុងកិច្ចប្រឹងប្រែងមួយដើម្បីពង្រឹងសមត្ថភាពប្រយុទ្ធផ្លូវសមុទ្រខណៈភាពតានតឹងផ្ទុះឡើងជុំវិញតំបន់ទឹកដែលមានចំនួននេះទីភ្នាក់ងារកាសែតស៊ីនហួរបាននិយាយដែលដកស្រង់សម្ដីប្រភពទីហានជើងទឹកថាសមយុទ្ធនោះមានការចូលរួមដោយនាវាយ៉ាងតិច100គ្រឿងយន្តហោះរាប់សិបគ្រឿងកងសេនាតូចបាញ់មីស៊ីរបស់កងកាំភ្លើងធំទី2និងទ័ពប្រយុទ្ធជាច្រើននាក់កាសែតនោះបានបន្ថែមថាមីស៊ីលនិងគ្រាប់បែកបាញ់នាវាជាច្រើនគ្រាប់និងគ្រាប់ផ្លោងរាប់ពាន់គ្រាប់ត្រូវបានគេបាញ់នៅក្នុងអំឡុងសមយុទ្ធនោះដែលបានធ្វើតេស្តប្រព័ន្ធការពារផ្លូវអាកាសនិងប្រព័ន្ធប្រាប់ឲ្យដឹងមុនស៊ីនហួរបាននិយាយថាសមយុទ្ធនោះបានបង្កើនសមត្ថភាពរបស់ខ្លួនដើម្បីប្រតិបត្តិយ៉ាងឆាប់រហ័សចិនបានពង្រីកតបជើងទឹករបស់ខ្លួនក្នុងប៉ុន្មានឆ្នាំថ្មីៗនេះដែលបានដាក់ឲ្យនាវាដឹកនាវារបស់អ្នកដំណើរនៅក្នុងឆ្នាំ2012និងបន្ថែមទៅលើនាវាមួយទឹកនិងនាវាល្បឿនលឿនជាច្រើនគ្រឿងផង
គណៈបកកណ្ដាលអំណាចភូមិទទួលស្គាល់ថានឹងមិនអាចទទួលបានសម្លេងច្រើនដូចមុនលោកអ្នកនាងជាទីមេត្រីព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE បានចុះផ្សាយដឹងថានៅទីក្រុងរងគូនកាលពីថ្ងៃពុធអ្នកគាំទ្ររាប់រយនាក់របស់លោកស្រីអ៊ុងសានស៊ូជីបានលើកគ្នាទៅឈរចាំមើលលោកស្រីមេបកប្រឆាំងរូបនេះដាក់ពាក្យសូមធ្វើជាបេក្ខជនផ្លូវការសម្រាប់ការបោះឆ្នោតជាតិនៅថ្ងៃទី8ខែវិច្ឆិកាខាងមុខនេះលោកស្រីមេដឹកនាំបកប្រឆាំងមិនបានថ្លែងអ្វីជាសាធារណៈទេប៉ុន្តែអ្នកនាំពាក្យរបស់គណៈបកប្រឆាំងគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបាននិយាយថាគ្រប់គ្នានៅក្នុងគណៈបកបានត្រៀមខ្លួននិងទន្ទឹងរង់ចាំតែយុទ្ធនាការឃោសនាបោះឆ្នោតចាប់ផ្ដើមតែប៉ុណ្ណោះនៅដើមខែកញ្ញាគណៈបកប្រឆាំងរបស់លោកស្រីអ៊ុងសានស៊ូជីដែលទទួលបានការគាំទ្រច្រើនពីប្រជាជនភូមិត្រូវរំពឹងថានឹងទទួលបានសម្លេងច្រើននៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះគណៈបកសម្ព័ន្ធសាមគ្គីនិងអភិវឌ្ឍភូមិដែលជាអ្នកកាន់អំណាចវិញបាននិយាយរួចហើយថាខ្លួននឹងមិនបានទទួលសម្លេងឆ្នោតច្រើនដោយការបោះឆ្នោតឆ្នាំ2010នោះទេនៅថ្ងៃពុធថ្ងៃដែលគណៈបកត្រូវចូលឈ្មោះបេក្ខជនរបស់ខ្លួនសម្រាប់ការបោះឆ្នោតលោកម៉ុងម៉ុងថែនអគ្គលេខាធិការគណៈបកកាន់អំណាចបាននិយាយទទួលស្គាល់ថាគណៈបករបស់លោកនឹងមិនសង្ឃឹមឈ្នះសម្លេងឆ្នោតច្រើនដោយមុននោះទេគឺមិនអាចទៅរួចទេបើនេះតាមការអះអាងរបស់លោកម៉ុងម៉ុងថែនគេហទំព័រដដែលនេះបានបន្ថែមទៀតថាគណៈបកកាន់អំណាចទទួលស្គាល់សម្លេងឆ្នោតគ្រប់គ្រងខ្លួនថយចុះវាកើតឡើងនៅចំពេលដែលទំនាក់ទំនងរវាងលោកស្វេម៉ាន់ប្រធានគណៈបកកាន់អំណាចនិងក្រុមយោធាភូមិកាន់តែធ្លាក់ចុះអាក្រក់លោកស្វេម៉ាន់ជាអតីតបុរសខ្លាំងទី3របស់របបសឹកភូមិនិងបច្ចុប្បន្នជាសមាជិកសភាលោកបានប្រកាសចូលឈ្មោះជាបេក្ខជនប្រធានាធិបតីមកពីគណៈបកកាន់អំណាចដើម្បីប្រកួតប្រជែងជាមួយនឹងគណៈបកប្រឆាំងរបស់លោកស្រីអ៊ុងសានស៊ូជីប៉ុន្តែថ្មីៗនេះលោកបានចេញមុខប្រឆាំងនឹងក្រុមយោធាដោយបានប្រកាសគាំទ្រជំហរលោកស្រីមេបកប្រឆាំងដែលចង់ឲ្យមានគំនិតទម្រង់រដ្ឋធម្មនុញ្ញយោធាភូមិដែលមានសិទ្ធិស្វ័យយ័តគ្រប់គ្រងអាសនៈ1ភាគ4របស់រដ្ឋសភាបានបោះឆ្នោតប្រឆាំងមិនឲ្យគេកែប្រែរដ្ឋធម្មនុញ្ញដែលរបបសឹកបានបង្កើតឡើងដើម្បីរារាំងលោកស្រីអ៊ុងសានស៊ូជីដែលមានកូនជាជនជាតិបរទេសមិនឲ្យចូលឈ្មោះជាបេក្ខជនប្រធានាធិបតីភូមិលើកនេះរដ្ឋាភិបាលស៊ីវិលភូមិដែលកើតឡើងក្រោយការរំលាយរបបសឹកឆ្នាំ2010បានសន្យាការបោះឆ្នោតសេរីនិងដំណាភិបប៉ុន្តែការបែកបាក់ផ្ទៃក្នុងរវាងអតីតមេដឹកនាំយោធានៅក្នុងបកកណ្ដាលអំណាចហើយនឹងក្រុមយោធាភូមិធ្វើឲ្យគេបារម្ភពីអនាគតថ្ងៃបោះឆ្នោតភូមិនៅថ្ងៃទី8ខែវិច្ឆិកាខាងមុខនេះលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា